ឆ្នាំនេះខ្ញុំឃើញគេផុសថាអ្នកវ័យ30ជាងមកទៅលេងសង្ក្រាន្តទេពេលបុណ្យចូលឆ្នាំខ្មែរទៅធំតវត្តនៅតែផ្ទះទៅបានហើយពហុអាយុហើយតែនៅក្នុងវីដេអូនេះគឺខ្ញុំប្រមូលធីមខ្ញុំមកទាំងអស់សិតតអ្នកវ័យ30ជាងអ្នកទាំងអស់គ្នាអញ្ចឹងមកមើលវីដេអូនេះទាំងអស់គ្នាថាតើវ័យ30ជាងនៅពេលដែលដើរលេងសង្ក្រាន្តចូលឆ្នាំនោះសប្បាយអត់តោះទៅ complex ទស្សនាទាំងអស់គ្នាដល់ចប់ណាឆ្នាំនេះរៀងកំសត់តិចអត់បានទៅណាឆ្ងាយទេហើយតតែថ្ងៃចុងក្រោយឯងបងខ្ញុំបានទៅដើរលេងសង្ក្រាន្តនឹងគេហើយវីដេអូនេះចេញរៀងយឺតតិចហើយអ្នកទាំងអស់គ្នាដោយសារតែរវល់ផងហើយដើរលេងមិនសមមិនអស់កម្លាំងផងទៅតើបានធ្វើវីដេអូទេតែប៉ុន្តែខ្ញុំចង់ទៅមើលសង្ក្រាន្តនៅសាលានិតយ៉ងហ្នឹងគឺគេលេងល្បែងប្រជាប្រិយប៉ុន្តែដោយសារតែអ្នកទាំងអស់គ្នាដឹងស្រាប់ហើយថាមេគឺអត់អំណោយផលទេគឺក្តៅខ្លាំងមែនទែនអញ្ចឹងក៏រងចាំតមេរៀងទៅម៉ោង4កន្លះអីចឹងទៅបាននាំគ្នាចេញពីផ្ទះបើទោះបីជាល្ងាចហើយក៏ពិតមែនប៉ុន្តែក៏នៅតែក្តៅដែរស្មើនឹងអ្នកទាំងអស់គ្នាឃើញមិនសទុំទេប៉ុន្តែក្តៅមែនទែនអញ្ចឹងអ្វីដែលពួកខ្ញុំសំដៅទៅនឹងគឺសំដៅទៅរត់តំបន់ទៅជាចិត្តញ៉ាអ្នកទាំងអស់គ្នាកន្លែងនោះសម្រាប់តែក្មេងៗឯងមែនទេប៉ុន្តែអត់ទេធីមខ្ញុំ3ជាងក្តៅក៏នៅតែចង់ទៅលេងដែរព្រោះថាទោះបីយើងអាយុច្រើនហើយក៏ពិតមែនក្តៅប៉ុន្តែវាសំខាន់ទៅលើយើងខ្លួនឯងថាតើយើងចង់ឲ្យខ្លួនឯងនៅមានភាពរីករាយដែរឬអត់យេតើថ្ងៃចុងក្រោយនឹងមនុស្សច្រើនខ្លាំងមែនទេអ្នកទាំងអស់គ្នាខ្ញុំអត់ដឹងថាថ្ងៃទី1ទី2មនុស្សច្រើនអញ្ចឹងអត់ទេតែនៅក្នុងវីដេអូនេះគឺខ្ញុំតើថ្ងៃចុងក្រោយហើយអូសប្បាយខ្លាំងមែនទេអ្នកទាំងអស់គ្នាគេបាញ់ទឹកផងបាញ់ពពុះសាប៊ូផងហើយចាំមកពេលដែលយើងកំពុងតែក្តៅទៀតហ៎និយាយថាអូយដាក់មកយីត្រជាក់ចិត្តមែនទេហ្មងណាThank you.
បងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូក្នុងការដើរលេងថ្ងៃសង្ក្រាន្តសម្រាប់ខ្ញុំនិងធីមរបស់ខ្ញុំហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាអញ្ចឹងមិនបាច់ខ្ញុំប្រាប់ទេថាអូវ័យ30ជាងឲ្យដើរលេងសុបាយអត់ពុញអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងថាសុបាយឬក៏អត់ពីមួយឆ្នាំទៅមួយឆ្នាំអាយុយើងកាន់តែកើនហើយហើយក្នុងអំឡុងពេលបុណ្យចូលឆ្នាំប្រពៃណីជាតិរបស់យើងហ្នឹងគឺមានតែម្ដងទេអញ្ចឹងបើធ្វើសុបាយសុបាយហើយកុំកាន់ប្រកាន់វ័យថាអូអ្នកអាយុ30អត់អាចទៅលេងបានអាយុ40អាចទៅលេងបានសុបាយទាំងអស់គ្នាជាងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានរីករាយនៅក្នុងឱកាសឆ្នាំថ្មីទាំងអស់គ្នាអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ